ចាអូនឆောင်းសមនរាជណាចាថ្ងៃនេះពួកយើងមានសេចក្តីរីករាយដែលបានជួបអូនបានមកសម្ដែងនៅទីក្រុងសាន់ឌីហ្គោហើយមិនទៅអូនសម្ដែងហត់ទេយប់នេះហត់តែសុបាយទេសាបងប្អូនមកសុបាយវិញជាមួយនៅក្នុងរីករាយនេះបាទអរគុណបងប្អូនសម្ដែងបានព្រោះណាហើយខ្ញុំក៏សុបាយរីករាយដែលបានជួបជាមួយបងប្អូនពីព្រោះខ្ញុំក៏ធ្លាប់បានស្ដាប់ជម្រាបអូនជាច្រើនហើយក៏ញាក់ផ្អើពីព្រោះបានឃើញថាបងប្អូនច្រៀងបាត់ ពីដើមរបស់យើងមុនជំនាន់សម័យពពកនោះគឺជាបានយ៉ាងព្រោះឲ្យបានត្រឹមទៅល្អទៀតចាខ្ញុំស្មានតែចេះច្រៀងតែត្របတ်សម័យចាចាហើយបងធ្វើដំណើរមកច្រៀងនឹងគឺបានយូរប៉ុណ្ណាដែរខ្ញុំបានពេលនេះមកដល់បានមួយសប្តាហ៍ហើយនៅក្នុងហើយនេះគឺជាសូទី 5 សម្រាប់ជាមាត់នៅក្នុងទីក្រុងសាន់ឌីហ្គោនឹងឯងធ្វើបាត់ទៅជាជនខ្មែរយើងរស់នៅតិចមែនក៏មិនដែរមានភាពសុខស្រួលរីករាយនៅក្នុងទីត្រីនេះបាទ ហើយចុះតើបងបាននៅស្រុកអាមេរិកនេះមកម៉ាឡេនឹងគឺបានយូរប៉ុណ្ណាដែរបាទខ្ញុំបានសម្ដែងរយៈពេល2ខែបាទតើបងធ្លាប់បានដែរទៅជ្រៀងនៅស្រុកនៅប្រទេសណាខ្លះដែរក្រៅពីប្រទេសអាមេរិកនេះបាទខ្ញុំបានទៅសម្ដែងនៅប្រទេសអូស្ត្រាលីចំនួន2ដងបាទដងហើយចាហើយចុះនៅក្នុងប្រទេសសហរដ្ឋអាមេរិកនេះតើបងធ្លាប់បានមកដែរពីមុនហ្នឹងនេះគឺជាលើកទី1របស់ខ្ញុំបាទនៅក្នុងសហរដ្ឋអាមេរិកបាទ ឯងអូនយល់យ៉ាងបែបដែរអំពីសហរដ្ឋអាមេរិកនេះបាទឃើញថាសប្បាយរីករាយហើយមួយទៀតឃើញបងប្អូនខ្មែរយើងរស់នៅតាមរដ្ឋផ្សេងៗច្រើនហើយចូលរួមនៅការសម្ដែងខនសឺតរបស់ខ្ញុំគ្រប់កម្មវិធីទាំងអស់បាទចឹងបន្តទៅទៀតគឺចង់សួរសំណួរផ្ទាល់ខ្លួនខ្លះៗណាចាគឺថាស្រុកកំណើតរបស់បងប្អូននឹងគឺនៅឯណាដែរខ្ញុំមកកើតនៅទីក្រុងភ្នំពេញបាទភ្នំពេញហើយបងប្អូនមានបងប្អូនផែប៉ុន្មានអ្នកដែរ 8នាក់អូសប្បាយអញ្ចឹងចាហើយចុះប្អូនទៅជាកូនទី3ដែរហ្នឹងខ្ញុំមកជាកូនទី3នៅក្នុងគ្រួសារបាទខ្ញុំរៀមច្បងគេដែរអញ្ចឹងចាហើយប្អូនបានចាប់ដើមច្រៀងហ្នឹងគឺចាប់ដើមពីអាយុប៉ុន្មានដែរខ្ញុំមកចូលច្រៀងនៅក្នុងឆ្នាំ 2006 និងខ្ញុំបានចូលច្រៀងនៅក្នុងបទកម្មសិង្ហហងនេះរហូតដល់ឥឡូវបានរយៈពេល7 7ឆ្នាំហើយចាហើយតាមខ្ញុំសង្កេតមើលខ្ញុំក៏បានតាមដានពីចម្រៀងរបស់អូនដែររហូតរាល់សប្ដាហ៍ថ្ងៃគឺថាឃើញបានចម្រើនកាន់តែប្រុសជាងមុនទៅទៀតហើយក្នុងចម្រៀងដែរបងអូនច្រៀងប្រមាណហ្នឹងគឺបងអូនមានសរសេរបទចម្រៀងនៅក្នុងឯងខ្លះទេបាទក្នុងច្បាប់ចម្រៀងខ្លះខ្ញុំមានសរសេរនៅក្នុងឯងតែអត់ច្រើនទេតិចតួចទេបាទដូចជាបទអីខ្លះទៅមានបទគុំថ្ងៃអូននឹងខ្លួនអារម្មណ៍អ្នកទឹកមានស្នេហ៍និងប្រហែល
ជាងទាំងអស់ហ្នឹងគឺបទណាមួយដែលបងពេញចិត្តស្រឡាញ់ជាងគេនិយាយចំបទរបស់ខ្ញុំបានបកស្រាយគឺស្រឡាញ់ទាំងអស់ដោយសារតែប្រូក៏ល្អអត្តន័យនេះបទចម្រៀងក៏ល្អហើយសាច់ភ្លេងក៏ល្អបាទស្រឡាញ់ខ្ញុំក៏យល់ស្របចឹងដែរហើយនៅក្នុងដំណើរដែលបងមកច្រៀងហ្នឹងគឺតើក្រៅពីច្រៀងតើបងមានបំណងចង់ធ្វើស្អីឬចង់ស្គាល់សុខទេសអីគេខ្លះដែរទេខ្លៃណាខ្លះបាទក្រៅពីមកសំដែងនៅក្នុងសហរដ្ឋអាមេរិកខ្ញុំក៏បានទៅធ្វើដំណើរកំសាន្តផ្សេងៗដែរនៅតាមទីរមណីយដ្ឋានផ្សេងៗរបស់សហរដ្ឋអាមេរិកអញ្ចឹងទៅនេះក៏ដូចជាមកសំដែងហើយឆ្លៀតនឹងការសំដែងក៏បានស្គាល់នៅប្រទេសគេផងដែរនៅគ្រប់រອບផ្សេងៗទៀតរបស់សហរដ្ឋអាមេរិកបាទក្រៅពីសំដែងចម្រៀងដល់ធ្វើ concert អីអញ្ចឹងតើបងមានចំណូលចិត្តធ្វើអីផ្សេងទៀតដែរសម្រាប់ខ្ញុំបាទពេលដែលទំនេរនឹងខ្ញុំបាទចូលចិត្តហាត់កីឡាហើយនឹងហាត់នៅបទចម្រៀងក៏ដូចជាទស្សនាភាពយន្តក្នុងប្រទេសក៏ដូចជាក្រៅប្រទេសដើម្បីជាបទពិសោធន៍សម្រាប់ខ្លួនឯងបាទកីឡាអីដែរកីឡាអីដែរសម្រាប់ខ្ញុំបាទបាល់ទះហើយនឹងហាត់ទឹកបាទកែហាត់ទឹកផងអញ្ចឹងចាហើយចុងបញ្ចប់នេះតើបងមានមានពាក្យអ្វីចង់និយាយតបទៅនឹងទស្សនិកជនបងប្អូនដែលកំពុងទស្សនាអប្សរាវីដេអូតាម YouTube ដែរទេបាទសម្រាប់ខ្ញុំមកជាមាត់ក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនមិត្តជួយអ្វីទូទាំងសនិកជនទាំងអស់ទូទាំងប្រទេសមិនថានៅសហរដ្ឋអាមេរិកឬក៏គ្រប់ប្រទេសទាំងអស់និងស្រុកខ្មែររបស់យើងអរគុណសម្រាប់ការគាំទ្រហើយអរគុណបងប្អូនខ្មែរនៅសហរដ្ឋអាមេរិកគ្រប់រដ្ឋខ្លះមានបងប្អូនឬនៅច្រើនគ្រប់រដ្ឋខ្លះបងប្អូនឬនៅតិចក៏ដោយក៏បងប្អូនគិតខំធ្វើយ៉ាងម៉េចមកគាំទ្រសិល្បៈខ្មែរយើងដើម្បីផ្ដល់កម្លាំងចិត្តដល់កុមខ្មែររបស់យើងអរគុណសម្រាប់ការគាំទ្រសង្ឃឹមថានឹងបានជួប
បងប្អូនទាំងអស់គ្នាម្ដងទៀតនៅក្នុងសារ៉ូអាមេរិកនេះនៅថ្ងៃណាមួយហើយអរគុណដល់អប្សរាវីដេអូដែលបានផ្ដល់បទសម្ភាសន៍ដល់ខ្ញុំបាទជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អទទួលទានមានបានអរគុណបាទអរគុណសម្រាប់ការអរគុណច្រើនណាហើយពួកយើងក៏សូមជូនពរបងប្អូនទាំងអស់បងប្អូនក្នុងដំណើរនេះសូមឲ្យមានជោគជ័យគ្រប់បែបយ៉ាងហើយក៏សូមឲ្យវត្តត្រឡប់ទៅប្រទេសយើងវិញនាំនៅអារម្មណ៍ល្អល្អពីស្រុករបស់យើងនៅសារីល្អល្អទៀតចា៎ហើយក៏សូមឆាប់បានជួបគ្នាណាទាំងក្នុងអនាគតឆាប់ឆាប់ណាចា៎អរគុណច្រើនចា៎